ប៉ាឡេស្ទីនក៏លោកយាយពីការភ្នែកបាបាវង្ការដែលពេលនោះលោកយាយបានទស្សន៍ទីថាជនជាតិមូស្លីមនិងលោកលុយអឺរ៉ុបហើយនឹងបញ្ចប់ទៅដោយការបង្កើតរដ្ឋអ៊ីស្លាមនៅឆ្នាំ2040ក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនបានសម្រុកឆ្លងកាត់ព្រំដែនចូលមកទឹកដីអ៊ីស្រាអែលនៅថ្ងៃទី7ខែតុលាដែលបង្កជាព្រឹត្តិការណ៍សាហាវឃោរឃៅទ្រង់ទ្រាយធំមិនធ្លាប់មានតរតែសោះមែនតើទៅចំនួនរវាងអ៊ីស្រាអែល